សួស្តីអ្នកខ្លះហានទាំងអស់គ្នាដែលអ្នកណាដែលមកបានភ្លក់នឹងមកភ្លក់រឿងថ្មីជាមួយនឹងអេមីនទាំងអស់គ្នាតែម្ដងទៅដែលក្បាលរឿងរឿងរបស់យើងចាប់ផ្ដើមឡើងឃើញទៅកាន់នាគរីរន្ទះមួយផលចេញឡើងតែម្ដងដែលមានចំហាយកំណាយផងដែរប៉ុន្តែគណៈពេលនោះក៏មានអ្នកក្លាហានម្នាក់ដែលជាអ្នកនិយមម្នាក់នឹងវាប្រហារទៅកាន់វាតែម្ដងដែលនាគរន្ទះមួយនោះនឹងគឺចង់តដៃទៅកាន់វាផងដែរប៉ុន្តែអ្នកនិយមមួយនោះគឺថាកាប់ទៅកាន់នាគនឹងមិនចូលនោះទេនឹងត្រូវមួយកន្ទុយរបស់វាខ្ទៀតបាត់សម័យទៀតផងបន្ទាប់មកនាគរន្ទះនោះក៏បានប្រមូលដុំចំហាយទៅថាពលរន្ទះវាប្រហារចេញមកតែម្ដងអ្នកនិយមនោះក៏មិនចាំយល់ទេក៏បានប្រដៅរបស់គេទៀតហើយបន្ទាប់ពីចំហាយថាពលទាំងពីរប៉ះគ្នាមើលទៅគឺថាមិនធម្មតានោះទេនឹងក៏បានលឺអ្នកនេះពន្ធនិយាយទៀតហើយទ្វីបធានវូគឺឲ្យតម្លៃលើក្បាច់គុណនិងក៏ដំដទឹកកកភ្លើងខ្យល់និងផ្គរលួនអ្នកខ្លាំងគឺត្រូវបានទទួលពរជ័យដោយព្រេងវាសនានិងទទួលបាននូវសិល្បៈនៃក្បាច់គុណហើយក៏ជាផ្កាភ្លើងនៃក្តីសង្ឃឹមផងដែរចំណែកអ្នកវឹកហាត់នៅក្នុងទ្វីបធានវូនៅវិញពួកគេទទួលបានធម៌ពលអំពីវូហាប៉ុន្តែនៅក្នុងក្រុងយូឡានវិញគឺមាននៅយុវជនម្នាក់ដែលមិនអាចដោះឡើងធម្មពលជីរបស់គេបាននិងបន្ទាប់ពីការនិយាយបកស្រាយរបស់អ្នកនិពន្ធហើយសេរីរបស់យើងក៏កាត់មកដល់កន្លែងមួយនេះវិញនិងក៏បានឃើញទៅកាន់បុរសម្នាក់ដែលបានវាយទៅកាន់ដើមឈើផងដែរបន្ទាប់មកគេក៏បានសម័យមកកាន់ជប់មួយនិងលើគេបាននិយាយទៀតហើយលោកម្ចាស់ដងហ្វាងគឺជាកៅប្រុសរបស់ឧត្តមសេនីយ៍និងក៏ជាលោកគ្រូវ័យក្មេងជាងគេនៅក្នុងសាលាផងដែរហើយគាត់ទទួលនៅសោតដល់គ្មានតម្លៃដូចជាគេដល់របៀបណាទៅនេះជាសម្ដីរបស់ប្រតិចាម្នាក់នឹងឯងប៉ុន្តែរឿងម្នាក់ក៏បានមិនសមស្របជាមួយនឹងរឿងនេះផងដែរនាងក៏បាននិយាយទៀតហើយបើសិនជាអ្នកវឹកហាត់ទៅកាន់បងប្រុសហៅនោះប្រកាសណាគាត់ប្រកាសជាអាចស្វែងយល់អំពីការរំដោះនៃឈីបានជំនឿខានប្រតិចានោះក៏បានហៅទៀតថាជិងបិទមាត់ព្រាមទៅអបិដងហ្វងនឹងក៏បាននិយាយទៀតហើយថាមិនចង់ឲ្យមនុស្សដែលគ្មានធម៌ពលឈីមួយនឹងអាចមកធ្វើជាកូនសិស្សរបស់ខ្ញុំមែនទេនឹងក៏បានថាមិនសមនោះទេព្រោះប្រាប់យើងដែលមានថាហ្វងហៅក៏ពិតជាខឹងខ្លាំងមែនទេអបិដងហ្វងនោះក៏បានមើលងាយទៀតហើយមនុស្សគ្មានអនាគតនិងគ្មានសមត្ថភាពដូចជាឯងនឹងបានត្រឹមតែរៀងអនាគតរបស់ស៊ីងតែប៉ុណ្ណោះនឹងក៏បានប្រាប់ប្រាប់យើងកុំរំខានទៅកាន់ស៊ីងទៀតប៉ុន្តែគណៈពេលនោះឪពុករបស់ហ្វងហៅដែលជាហ្វងលីក៏បានមកនិយាយហើយលោកម្ចាស់កុំខកខើដល់កុំប្រាប់របស់ខ្ញុំពេកអីហើយបែរនោះក៏បានដៀក្បាលទៅវិញហើយជាមួយនឹងវ័យរបស់អ្នកដែលជាគ្រូវឹកហាត់មួយអ្នកនឹងដែរកុំឆ្ងល់ថាអ្វីដែលកុំប្រាប់របស់អ្នកគឺគ្មានតម្លៃនោះហ្វងហៅក៏បានស្រែកទៅវិញហើយឯងហ៊ានមើលកាន់ឪពុករបស់ខ្ញុំផងអេទោះបីជាខ្ញុំមិនបានដកទៅកាន់ធម្មពលជីក៏ដោយយ៉ាងណាមិញខ្ញុំក៏បានរស់នៅដោយសេចក្តីថ្លៃថ្នូរនិងសុចរិតភាពផងដែរព្រមទាំងមានមនសិការមិនដូចជាអ្នកនោះទេអបិនោះក៏បានលើក៏បានខឹងប្រាំមែនទែនក៏បានប្រាថ្នាពុទ្ធកោរបស់វាវិវាហទៅកាន់ហ្វឹងហៅហើយប៉ុន្តែឪពុករបស់គាត់ក៏បានមកការពារទៅកាន់កូនប្រុសផងដែរអបិនោះបន្ទាប់ពីហើយក៏បានសម្រុកចូលមកវាទៅកាន់គាត់តែម្ដងហើយចៃស៊ីងនេះក៏ចង់ព្រួយបារម្ភផងដែរប៉ុន្តែទៅបានឪពុករបស់គ្នានឹងទាញដៃទៅវិញដែលប្រកាសណាឪពុករបស់ទូប្រាប់យើងមិនឈ្នះទៅកាន់អបិដងហ្វែងនោះទេបែរនឹងមិនបោះបង់ត្រឹមនោះទៅក៏បានប្រតិពលរបស់វាទៅទៀតហើយឪពុករបស់ទូប្រាប់យើងក៏ចង់ការពារផងដែរបន្ទាប់មកទាំងពលទាំងពីរក៏បានប៉ះគ្នាតែម្ដងតែប្រកាសណាបន្ទាប់ពីទាំងពលទាំងពីរប៉ះគ្នាហើយមើលទៅកាន់ឪពុករបស់ទូប្រាប់យើងនិងទូប្រាប់យើងក៏ដេកស្អាតផងដែរបន្ទាប់ពីគាត់ងើបមកក៏បារម្ភទៅកាន់ឪពុករបស់គាត់ផងដែរប៉ុន្តែអបិដងហ្វឹងនោះគឺគ្មានដឹងស្អីនោះទេគឺថាដើរចេញទាំងខឹងតែម្ដងហ្វឹងលីដែលជាឪពុករបស់ហ្វឹងហៅនឹងក៏បាននិយាយទៅហើយថាឪពុកមិនអីនោះទេឯងចាំអ្វីដែលឪពុកបាននិយាយទៅទេហ្វឹងហៅក៏បាននិយាយទៅកាន់ឪពុកទាំងទឹកភ្នែកទៀតហើយមនុស្សខ្លាំងពិតប្រាកដមិនពឹងផ្អែកលើអំណាចនោះទេប៉ុន្តែនៅលើឆន្ទៈដើម្បីការពារទៅកាន់អ្នកដទៃខ្ញុំគឺបានចាំវាហើយលោកឪពុករបស់គាត់ក៏បានលើកហើយក៏បានសន្លប់នេះពេលនោះទៅហ្វឹងហៅក៏បានគឺឪពុករបស់គាត់យ៉ាងនេះហើយក៏បានស្រែកម្ដងដងហ្វងអាចងរៃយោហ៊ានធ្វើបាបបុកនៅទុនខ្សោយបែបនេះផងនឹងក៏បានស្រែកទៅហើយក្នុងរយៈពេល1ឆ្នាំប្រកាសណាខ្ញុំនឹងក៏ចាប់ទៅកាន់ឯងនឹងឲ្យឯងលុតទៅកងសំទោសទៅកាន់ឪពុករបស់ខ្ញុំពេលនោះក៏បានលើក៏បានតទៅវិញតែម្ដងល្អណាស់ជាមួយនឹងមនុស្សដែលបានឲ្យដោះក្រោយទៅកាន់ពលជីរបស់ខ្លួនឯងបានចង់វាបោះមកកាន់ខ្ញុំផងបើសិនជាឯងឲ្យយកឈ្នះខ្ញុំបានក្នុងរយៈពេល1ឆ្នាំមិនប្រកាសណាខ្ញុំនឹងបោះបង់អំណាចរបស់ខ្លួនឯងគ្រប់ទៅកាន់ឯងតែម្ដងដែលបន្ទាប់ពីការសម្រេចហើយគាត់ក៏ពិតជាខឹងខ្លាំងមែនទែនវាយដើមឈើឡើងចាញ់ឈាមទៅហើយនឹងគាត់ក៏បាននិយាយទាំងអស់សង្គមទៀតហើយហេតុអ្វីបានជាខ្ញុំមិនអាចដើរទៅកាន់តាមពលជីបានបែបនេះនឹងគាត់ក៏បានអង្គុយសញ្ជឹងគិតអំពីការពីវ័យក្មេងផងដែរគឺថាអាចារ្យស៊ីងនឹងគឺពិតជាព្រួយបារម្ភទៅកាន់គាត់ខ្លាំងមែនទេនឹងក៏នៅតែបានមកនិយាយលើកទឹកចិត្តទៅកាន់គាត់ជានិច្ចផងដែរដែលមុនពេលរឿងនេះចាច់ចេញទៅវិញក៏បាននិយាយទៀតហើយខ្ញុំប្រកាសទេដឹងថាអ្នកប្រកាសជាអាចធ្វើទៅកាន់រឿងនេះបានបន្ទាប់ពីការសម័យគាត់ក៏បាននិយាយទៀតថាខ្ញុំគឺទៅរឹងមាំជាងមុនហើយបាន
ហើយបន្ទាប់មកគាត់ក៏បានអង្គុយចម្រើននៅតាមពលរបស់គាត់បន្តទៅទៀតហើយដែលបន្ទាប់ពីការចម្រើននៅតាមពលមួយផ្លែតគឺថាតាមពលរបស់គាត់ក៏បានចាប់ផ្ដើមប្រមូលផ្ដុំទៅម្ដងនិងមកកើតទៅខាងដុំតាមពលមួយចាក់ចេញពីខ្លួនរបស់គាត់បន្ទាប់ពីតាមពលពោពេញយ៉ាងសូរថោនឹងក៏បានលេចចេញទៅកាន់ក្មេងស្រីតូចម្នាក់ដែលចែកតូចម្នាក់នឹងមិនក៏មិនដឹងថាជាអ្វីដែរ